មកតែកិច្ចមកទៅ បាទប្រិយមិត្តទូទាំងប្រជាជនយើងគឺខណៈវេលាស្មាននេះគឺម៉ោង12:30នាទីបាទហើយមុននេះបន្តិចមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍គឺកើតឡើងនៅតាមបណ្ដោយផ្លូវ122កែងនឹងផ្លូវ253ក្នុងសង្កាត់ទឹកឡក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញគឺត្រង់ចំណុចរបងមន្ទីរពេទ្យកុមារជាតិតែម្ដងណាបងប្អូនយើងគឺរវាងរថយន្តនិងម៉ូតូបណ្ដាលឲ្យម្ចាស់ម៉ូតូហ្នឹងគឺរងរបួសបាទរៀងដំណំដែរហើយម៉ូតូហ្នឹងគឺរងការខូចខាតធ្ងន់ធ្ងរបាទគឺម៉ូតូស្លាកលេខត្រៀមសង់ស្លាកលេខពោធិ៍សាត់1 i 52អឺ33បងប្អូនប្រិយមិត្តយើងហើយម្ចាស់ម៉ូតូបាទ អីជនរងគ្រោះប្រិយមិត្តយើង កំភៃចេះមួយកុំកុំយំកំភៃហ្នឹងហើយតាក់តងទៅហ្នឹងហើយប្រិយមិត្តឲ្យជនភាពអរគុណស្រីដែលគាត់តាក់ទងទៅរកបងប្អូនរបស់គាត់តតែម្ដងខ្ញុំមិនខ្ញុំបានសោព័ត៌មាន គាត់កំពុងតែតំណាក់តំណងបាទទៅកាន់ ហើយតែមិនដឹងថារថយន្ត សាច់ញាតិបងប្អូនប្រិយមិត្តយើងគឺទៅកាន់សាច់ញាតិគ្រួសារជនរងគ្រោះណាបងប្អូនប្រិយមិត្ត បងស្រីចង់បញ្ចប់តើកងឡានគាត់គាត់បើករត់មែនតែគាត់ចង់បញ្ចប់នៅកន្លែងទេ បាទ ទទួលស្គាល់គាត់បើករត់មែនតែ ក្រោយពីបុកគឺរថយន្តបាទគឺប្រហែលជាបំរុងនឹងបើករត់បងប្អូនប្រិយមិត្តយើងគឺតែប្រហែលជាគាត់អឺយល់ក៏ឈប់រថយន្តហើយមកធ្វើការដោះស្រាយជាមួយជនរងគ្រោះវិញណាបងប្អូនប្រិយមិត្តយើងគឺរថយន្តនេះបើកចេញពីកន្លែងកាត់ហេតុប្រហែលជា100ទៅ200ម៉ែត្រណាពីកន្លែងកាត់ហេតុហើយក៏ម្ចាស់រថយន្តហ្នឹងឈប់រថយន្តឥឡូវហ្នឹងទៅធ្វើការដោះស្រាយជាមួយជនរងគ្រោះហើយហើយយើងអត់ទាន់ដឹងថាការចរចាគ្នាយ៉ាងម៉េចអីយ៉ាងម៉ាទេបងប្អូនប្រិយមិត្តយើងឥឡូវហ្នឹងគឺយើងមកមើលរថយន្តព្រុសដែលបុកជាមួយនឹងម៉ូតូណាគឺរថយន្តនេះស្លាកលេខភ្នំពេញ 2BE 8945បាទហើយយើងមើលមើលថាតើការបុកនេះគឺបុកចំចំហៀងឬក៏អូនេះបងប្អូនណាចំពីមុខឡានតែម្ដងបាទឡើងជ្រុះស្លាកលេខបាត់ហើយនេះប្រិយមិត្តយើងបាទគឺបុកឡើងជ្រុះស្លាកលេខផ្នែកខាងមុខនឹងបាទបាត់ទៅហើយអូបាទរថយន្តនេះក៏រងការខូចខាតផ្នែកខាងមុខហ្នឹងបងប្អូនយើងគឺកាងអឺមិនបន្តិចហ្នឹងបាទគឺតិចតួចដែរអញ្ចឹងណាហើយម្ចាស់រថយន្តក៏គាត់មានទំនួលខុសត្រូវដែរបាទគឺទៅធ្វើការដោះស្រាយជាមួយជនរងគ្រោះនៅកន្លែងកាត់ហេតុគឺនៅខាងក្រោយនោះបងប្អូនប្រិយមិត្តយើងបាទនេះបងប្អូន កន្លែងដែលមានការរងខូចខាតផ្ទៃខាងមុខរថយន្តគឺចំចំពីមុខរថយន្តតែម្ដងប្រិមិត្តយើង គឺខូចខាត ហើយចំណែកឯផ្លាក តែផ្នែកខាងមុខទេបងប្អូនប្រិយមិត្តយើង ស្គាល់ថាអ្នកណាគេក៏មិនចង់ជួយដែរតែ របូតបាត់ហើយប្រិមិត្ត ឥឡូវគាត់កំពុងតែធ្វើការចរចាគ្នាណាបងប្អូនប៉ុន្តែយើងអត់ទាន់ដឹងថាតើការចរចារបស់ ជ្រុះផ្លាកលេខ គាត់ហ្នឹងគឺចរចាក្នុងតម្លៃមួយណាគឺយើងអត់ទាន់ដឹងច្បាស់ទេបាទ អូនប្រុសដែលផ្នែកខាងរថយន្តគឺគាត់នឹងអាចគាត់បាទគាត់រថយន្ត ឥឡូវយើងទៅមើលកន្លែងកាត់ហេតុវិញបងប្អូនយើងទៅមើលកីឡូថាគាត់ចរចាគ្នាទៅត្រូវទៅវាអាចហ្នឹងហើយបញ្ចប់រឿងនៅនឹងកន្លែងកាត់ហេតុដោយមិនបាច់សមត្ថកិច្ចមកក៏បានអញ្ចឹងណាតែបើសិនជាគាត់ចរចាមិនត្រូវរូវគ្នាទេគាត់ត្រូវការបាទសមត្ថកិច្ចដើម្បីមកជួយសម្របសម្រួលគ្នាឬក៏យ៉ាងម៉េចយើងអត់ទាន់ដឹងទេចាំមើលសិនតែស្អាតតែឥឡូវគឺ កុំឲ្យទៅបានបាទកុំខាត់អីអត់តទេណា អត់ទេឥឡូវបងឯងជួយគាត់វិញមិនហើយឥឡូវយើងមកតោអស់ បាទបាទប្រិមត្តបាទយើងរត់ទៅណាមិនបាទ នេះអត់ទាលុយនេះឥឡូវយើងមកមកតោគាត់ បាទបងប្អូនយើងឥឡូវគាត់ បងស្រីតំណាគាត់ទេចឹងបងស្រីតាមសម្លាយមកស្រីតាមទៀត បាទខ្លួនហើយបាយតំណាគិតជាលុយហ្មងទៅបងគិតជាប្រាក់បាយ500 500ចាំរឿ បងបងយកលេខទូរស័ព្ទគាត់បងយក Telegram គាត់ឲ្យបងឯងខ្ញុំមកសួរសំណួរគាត់ឲ្យបងឯងឲ្យគាត់100ទៅខ្ញុំจะអត់ អឺមិនចាំបងចាំតគាត់ព្រម អត់ទេឥឡូវបងមក គាត់ថាមួយជាបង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 គាត់ថា គាត់តែបន្តទៅគាត់ថាឲ្យថាសម្រាប់ទៅ មិនចាំបងគាត់ឡើងឡើងមកឡើងបានបងឡើងបានគាត់បានបងជួយបានបាន បាទហើយសម្រាប់តែកិច្ចមកទៅ ឯងយន់100បាច់ខាងណាដែរបងខាងឡានមែន ខ្ញុំមកខាងឡានទេខាងឡានតែខ្ញុំមកលើកគាត់មិញនេះ អូចឹងបាយថាកាត់ក្តីថា100មកណា បាទបងស្រីដែលឃើញហេតុការណ៍គាត់ប្រងកាត់ស្ដីជំនួស100បាទដល់បងអូនស្រីម្ចាស់ម៉ូតូអត់ទាន់យល់ព្រមបាទបងស្រីចាំតអត់ទាន់យល់ព្រមបងស្រីប្រងកាត់ជំនួសបាទ ស្រីបងស្រីចាឡានខ្ញុំ100ឲ្យចប់ បាទអូបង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 ឡាព្រមទៅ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 អត់បងបាញ់អត់ច្រើន ស្រី200មួយដែរ ហ្នឹងហើយឥឡូវអឺម្ចាស់ម៉ូតូគាត់ថាគាត់ទៀមទាអឺម្ចាស់ម៉ូតូអឺម្ចាស់ឡានគាត់ជួយសំណង200ប៉ុន្តែយើងអត់ទាន់ដឹងថាគាត់ត្រូវគ្នាឬក៏យ៉ាងម៉េចទេចាំមើលសិនបងប្អូនយើង បាទប្រិមត្តឃើញបាទតំណាងហើយបាទបងប្អូនជឿគាត់ទៅការគាត់គាត់បាទកុំឲ្យដឹងថារថយន្តខាងលើតណានេះបាទដោយសារតែឡានខាងលើបន្ទាប់ពីបុកហើយគឺជ្រុះឡាននេះបាទអត់ជ្រុះឡាននេះបងមកតែមកឡើយមកអើយមកតែមកឡើយអត់ចាយណាចាយចាយជួយជួយជួយនេះបាទប្រិមត្តឃើញបាទអត់នៅទីតាំងកន្លែងកានហើយបាទកំពុងតែដោះស្រាយគ្នាមិនទាន់ត្រូវត្រូវផងបងស្រីមណៅពីណាបាទលិចពុកមកអាកាត់ជូនចំនួនតែម្ដង ហ្នឹងហើយបងប្អូនប្រិយមិត្តជើឥឡូវយើងមើលទៅជាក់ស្ដែងម៉ូតូគាត់រងការខូចខាតបាទអឺវាល្មមដែរទេបងប្អូនយើងយើងគិតថាវាមិនអីលក្ខណៈថាធ្ងន់ធ្ងរទេអាសងវាល្មមល្មមយើងអាចធ្វើបានហើយហើយចំពោះការចរចាដូចដែលភាគីខាងម្ចាស់ឡានហ្នឹងគាត់បញ្ជាក់ថាគាត់ជូន200អញ្ចឹងណាក្នុងការធ្វើម៉ូតូអញ្ចឹងណាបងប្អូនប្រិយមិត្តយើងហើយជាក់ស្ដែងបាទគឺអឺវាខូចខាតប៉ុណ្ណឹងយើងវាតម្លៃទៅបើសិនជាអាចថាអឺព្រមក៏បញ្ចប់គ្នានៅនឹងកន្លែងទៅហើយបើអត់ព្រមទេអាហ្នឹងមានតែអឺត្រូវការបាទសមត្ថកិច្ចដើម្បីធ្វើការបាទអឺជួយដោះស្រាយអញ្ចឹងណាបងប្អូនយើងណាហើយប្រិយមិត្តទស្សនិកជនយើងចំពោះហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះសមត្ថកិច្ចគាត់បានមកដល់ទីតាំងនៃកន្លែងកើតហេតុហើយឥឡូវគាត់សមត្ថកិច្ចប្រហែលជាជួយសម្របសម្រួលគ្នាឲ្យបញ្ចប់រឿងអញ្ចឹងណាបាទបើសិនជាភាគីទាំងពីរមិនព្រមគ្នាមិនព្រមបញ្ចប់ឬក៏មិនត្រូវរូវគ្នាក្នុងតម្លៃណាមួយទេសមត្ថកិច្ចនឹងរាយការណ៍ទៅកាន់ជំនាញចរាចរណ៍ដើម្បីមកធ្វើការអឺយកអឺរថយន្តនិងម៉ូតូយកទៅរក្សាទុករងចាំការដោះស្រាយគ្នាបន្តទៀតប៉ុន្តែបើសិនតិចតួចប៉ុណ្ណេះបងប្អូននេះបញ្ចប់គ្នាទៅបាទវាមិនវែងឆ្ងាយអីណាស់ណាទេយើងក៏ស្រាលយកម៉ូតូទៅធ្វើទៅក៏យើងអាចបាទមានពេលរកស៊ីបន្តទៀតអញ្ចឹងណាអរគុណណាបងប្អូនប្រិយមិត្តយើង។